Hey there. Subscribe to my channel. And also បាទអញ្ញាតគបិទទួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអភិសរញូទៀតហើយបាទសំលឹកនៅអត្តបទស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1គូឲ្យសង្វេគណាស់កុមារាម្នាក់បាត់បង់ជីវិតដោយសារតែស្នួលខោអាវបាក់រលំលើឲ្យមកចង់ទៅវិញហេតុអីបានជាធ្វើប្រហែសដោយសារតែស្នួលខោអាវ បាទបណ្ដាលឲ្យកុមារាម្នាក់បាទនៅតូចមែនតើបាទឆ្លាប់យ៉ាងអសូរបាទទៀតយើងមកតាមដានមើលថាតើមូលហេតុអីទៅអត្តបទទី2សំគ្នានេះស្ងាត់ស្ងាត់លោកសួរវិចិត្របង្ហាញភាពស្និទ្ធស្នាលជាមួយនារីម្នាក់ហើយបានប្រាប់យ៉ាងខ្លីថាវ៉ាវបាទប្រិយមិត្តបានស្គាល់ហើយលោកសួរវិចិត្រដែលជាតារាចម្រៀងល្បីឈ្មោះមួយរូបនៅក្នុងព្រឹត្តិការណ៍រស្មីហងមាសបាទហើយទើបតែចប់ បាទពេលនឹងវាន់កាលពីពេលថ្មីថ្មីនេះឥឡូវនេះស្រាប់តែបានបង្ហាញរូបថតបាទគៀកកោយជាមួយនារីម្នាក់រហូតដល់ថើបបាទកាន់ដៃគ្នាតើជាសង្សារឬក៏យ៉ាងណាបាទចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដោយតទៅគូឲ្យសង្វេគណាស់កុមារាម្នាក់បាត់បង់ជីវិត ដោយសារតែស្នួលហាខោអាវបាក់រលំលើក្មេងប្រុសម្នាក់អាយុ7ទៅ8ឆ្នាំបានជួបឧបទ្ទហេតុដួលរលំស្នួលហាខោអាវចំក្បាលបណ្ដាលឲ្យបាត់បង់ជីវិតយ៉ាងអនោចអធមពេលបញ្ជូនទៅកាន់មន្ទីរពេទ្យក្រុមគ្រួសារឪពុកម្ដាយនិងបានស្រែកយំសោកស្ដាយអាល័យកូនអាល័យចៅនេះបើតាមការបង្ហោះគណនី Facebook របស់ក្រុមគ្រួសារសាច់ញាតិដំណឹងដ៏អកុសលខាងលើត្រូវបានអ្នកលេងប្រើប្រាស់បណ្ដាញសង្គមជាច្រើនមានការចាប់អារម្មណ៍ ដោយសារតែវាជាបទពិសោធន៍គួរឲ្យជៀសវាងក្នុងការរស់នៅប្រចាំថ្ងៃដែលគួរតែជ្រើសរើសស្នួលខោអាវណាដែលស្រាលជាប់នឹងមិនងាយរលំឬចងខ្សែពីច្រមម្ខាងទៅច្រមម្ខាងទើបមិនមានហានិភ័យដល់ក្មេងតូចៗយ៉ាងណាយើងមិនអាចស្វែងរកព័ត៌មានលម្អិតចំពោះហេតុការណ៍កាត់ឡើងខាងលើបានឡើយបានត្រឹមតែឃើញបងប្អូនសាច់ញាតិកុមាររងគ្រោះបានសម្ដែងអារម្មណ៍សោកស្ដាយ នៅលើបណ្ដាញសង្គម Facebook ថាសូមទៅឲ្យបានសុខណាក្មួយសម្លាញ់ពូជូនដំណើរក្មួយបានត្រឹមនឹងមានចិត្តក្រោយសូមឲ្យអាយុវែងណាក្មួយពូទទួលយកអត់បានទេព្រោះវេលាណាស់ពេលប្រឹកពូហៅក្មួយអាហៃក្មួយឆ្លើយថាបាទពូអនទៅឲ្យបានសុខណាកូនសម្លាញ់ម៉ែជូនដំណើរកូនបានត្រឹមនឹងមានចិត្តក្រោយសូមឲ្យកូនមានអាយុវែងណាកូនម៉ែទទួលយកអត់បានទេ ព្រោះវេលាណាស់ម៉ែជូនពោឲ្យកូនកើតចិត្តណាណាជួបតែមនុស្សល្អមានចិត្តធម៌ណាកូនសម្លាញ់បើមានចិត្តមុខមាននិស្ស័យជាមួយគ្នាសូមប្រាថ្នាជួបគ្នាទៀតណាកូនបាទប្រិយមិត្តនេះគឺតាក់ទងនឹងកុមារាម្នាក់យុទើបតែ7ឆ្នាំឯនោះទេមិនដឹងថារលកអាវនឹងដាក់យ៉ាងម៉េចរហូតដល់បាក់រលំលើទៅចំក្បាលគ្នាបាទគួរអាសូរណាស់យើងមើលទៅស្នួលក្អាវដូចសិត ដដែកបាទដូច្នេះហើយមេត្តាប្រុងប្រយ័ត្នខ្ពស់អគុណប្រិមិត្តសូមបញ្ចប់នៅអត្តបទខ្លីនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតសំគ្នាខ្លាំងណាស់ស្ងាត់ស្ងាត់សួរវិចិត្របង្ហាញភាពស្និទ្ធស្នាលជាមួយនារីម្នាក់ហើយប្រាប់យ៉ាងខ្លីថាគេនៅចាំថាការប្រយុទ្ធថ្ងៃទី6ខែមិនិលឆ្នាំ2022កន្លងទៅនោះលោកសួរវិចិត្របានក្លាយជាម្ចាស់ជ័យលេខ2កម្មវិធីប្រឡងចម្រៀងពិភពលោក Beat the Best បន្ទាប់ពីឆ្លងកាត់ការចម្រាញ់អរិយៈពេជ្រជាច្រើនសប្តាហ៍មកនេះភាពជោគជ័យដ៏ធំសម្បើមមួយនេះមិនមែនជាសំណាងឬក៏ភាពចៃដន្យនោះឡើយប៉ុន្តែគឺជាការផ្តល់ឲ្យយ៉ាងសុក្រិតភាពពីទស្សនិកជនតាមរយៈការបោះឆ្នោតជាសំឡេងសារគាំទ្រនេះគឺជាគោលបំណងដ៏ធំបំផុតក្នុងជីវិតរបស់លោកសួរវិចិត្រដែលប៉ងប្រាថ្នាចាប់តាំងពីថ្ងៃដំបូងនៃការឈានជើងចូលប្រឡងលោកសួរវិចិត្រធ្លាប់បានបញ្ជាក់មុនពេលប្រឡងខ្លាចជាម្
ដែលជំនះនិងត្រូវតស៊ូខ្លាចជាតារាហងមាសឲ្យបានហើយទីបំផុតការតាំងចិត្តរបស់សូវិចិត្រក៏លេចចាញ់ជាផ្លែផ្កាប៉ិនប្រកាសមែនក្រោយខ្លាចជាម្ចាស់ពានរួចមកសូវិចិត្រទទួលបានឱកាសការងារច្រើននិងមានលទ្ធភាពជួយជ្រោមជ្រែងគ្រួសាររបស់ខ្លួនចំពោះរឿងរ៉ាវស្នេហាវិញគេមិនច្បាស់ថាសូវិចិត្រមានម្ចាស់បេះដូងហើយឬក៏យ៉ាងណានោះទេ តែពេលនេះស្រាប់តែលោកថតរូបជាមួយនារីម្នាក់បង្ហាញភាពផ្អែមល្ហែមជាមួយគ្នាហើយត្រូវបានអ្នកគាំទ្រគិតថាជាម្ចាស់បេះដូងរបស់លោកបង្ហោះភ្ជាប់ជាមួយនឹងរូបថតថាបនារីម្នាក់នឹងកាន់ដៃគ្នាជាសញ្ញាបេះដូងបង្ហាញពីក្តីស្រឡាញ់នៅថ្ងៃទី11ខែមករាឆ្នាំ2021នេះសូវិចិត្របានបញ្ជាក់យ៉ាងខ្លីថាថ្ងៃនេះមកលេងម្លិចពីអ្នកនៅកម្ពុជាតាមរយៈនេះអ្នកគាំទ្របានចូលខមមិនព្រះថាចង់ខ្លាចជាតួស្រីពុទ្ធោអាច
ទៅស្និទ្ធស្នាលជាមួយនឹងស្រីផ្សេង អគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះពេលនោះប្រិមិត្តអ្នកស្ដាប់ចិត្តទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេអភិសរញោទិតហើយបាទរំលឹកនៅអត្តបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1បងលំបាក់យូរមកហើយសូមបងទៅឲ្យបានសុខកុំបារម្ភកូនអីខ្ញុំនឹងមើលថែក្មួយៗឲ្យបានល្អ បាទប្រិមត្តបានទស្សនាក្នុងរុកថតហើយឃើញថាស្ត្រីវ័យក្មេងស្រស់ស្អាតម្នាក់បែរជាទទួលមរណភាពចាកចោលក្រុមគ្រួសារជាពិសេសកូនកូនមានការសោកស្ដាយបាទតើមូលហេតុអីទៅបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2មិននៅស្ងៀមនោះទេអ្នកនាងផនសុផារីបានបង្ហោះសារយ៉ាងវែងអន្លាយរៀបរាប់ការរិះគន់ទៅលើកូនស្រីរបស់នាងបាទប្រិមត្តបានទស្សនាក្នុងរុកថតហើយ ឃើញថាកំពុងតែចាប់អារម្មណ៍ទៅលើកូនស្រីអ្នកនាងផនសុផារីដែលជាតារាកំ្លែងបាទល្បីឈ្មោះមួយរូបហើយកូនស្រីរបស់ខ្លួនតែងតែធ្វើឲ្យអ្នកគ្រប់គ្រងមានការចង់ទស្សនាក៏ដូចជាខ្នកខ្នាញ់ចូលចិត្តខ្លាំងផងដែរបាទស្រាប់តែមានការរិះគន់បាទរិះគន់បែបណាអញ្ចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅ បងលំបាក់យូរណាស់មកហើយសូមបងទៅឲ្យបានសុខកុំបារម្ភកូនអីខ្ញុំនឹងមើលថែក្មួយៗឲ្យបានល្អចូលរួមរំលែកទុក្ខសេចក្ដីហាក់លែងហួរខ្ញុំថាមកផ្ទះតែពីថ្ងៃទេខ្ញុំទៅមើលបងវិញហើយតែពេលនេះបងទៅចោលខ្ញុំមុនហើយបាទប្រិមត្តនេះគឺតាក់ទងនឹងករណីស្ត្រីវ័យក្មេងបានទទួលមរណភាពដោយសារតែជំងឺមហារីកស្បូនណាបាទប៉ិតជាកូនបាទប៉ិតជាគួរឲ្យសោកស្ដាយមែនជាពិសេសអនិច្ចដល់កូនៗនៅតូចហើយខ្ញុំបាទមានតែចូលរួម
niêng ả lý đang miên ả dụ trầm tại bì chân năm. Nâng bàn thuở ở niêng mình ảnh nơi sinh nghiêm rồi hốt đo chênh bằng hò xá giang vệnh ảnh lái rịp rò bì bà nhà nê. Nông nụ đá nạn niêng phòn giật phà rí bàn lực làng thà ả lý chì cục mà mình nẹ miên ả dụ bì khuốc nâng miên chìm chó chì nẹ sân lập bạc đá nòm xòm nào nâng đầy sóc đòm nụ cực nê. Vân tá niêng nơi tài chì cục mà tôi mờ rụ đại miên sạch từ tụ bán cả còm trố nâng lực tật chật bằng hạt bằng riêng nâng cài đồng rơi bằng bốn miên cùng nâng ạ cả tế nâng bao trong đấy mình trọng rung một lời quát cú bị trả ra nà phòng thà ta ọt lúc bảo mát từ lời cổ má bằng cát dịa cá chạy rùm lịch phía xa mình lo ta nít chi tùng vớ đại cụ ai cổ rốt mạng đại rực tế tăng niêm ai cổng cổ sạp toàl xông trong đánh cả ọt cún đòn nạ còm trố ở lý tăng ọt nâng cát rồi lạnh đỏ quát hai cổ sạp tăng mũ
nâng khách khom nài nôm ao niếng khai chi cục mà cùng rú nâng miên giảm mặt tập hiệu của đám bầy khai chi mà nú đa nhiệt phong tăng phúng rõ lành rộp an. Chỉ bị xác có xô bệnh chạy xâm rạp mặt tế ạ vật chấm miên tròn bình lịch ao bị chà rà nà làng vinh. Cục má miên chất tự tù ca cầm bì nâng bắt đò ca thực xá mình mang xâm rạp chế bật thiên đập bọt lên sau cho đọc bỏ chôn ạ kết tế nà mà nạ nụ tì xôm ọ côn. Chẳng nà mình kào ca bằng hò rộp bỏ nạ niêng bàn thuê ao mà hà chôn chế chán bàn chạy rùm lịch lực tật chết có đồ chì bằng hàng ca cầm trô giang khlắng. Chúng phố ca rịp rộp rộp bỏ niêng chế bị xác cục má miên chất tự tù bàn ca cầm bì bắt đò ca thực xá đã mình mang xâm rạp chế bật thiên đập bọt đầm bầy lên sau cho đọc bỏ chôn ạ kết tế nà mỗi nụ lòi. Bà bây bất nê kê tệ tường nâng nạn niên phòng sụp hà rí. Bàn thư ca ở chlòi tọp từ nâng ca rì côn từ lờ à lì đại chế côn xây xâm nọp chất. Phú ca lên tật mộc cầm trọc cầm plain đại thư ai phèn phèn nạ cầm trô chế chán. Sáng áo cho xa hai cầm miên nạ rì côn môi châm nuôn. Bà bố ấy nê nơi khám mênh chung ca cài vị ca khlác có về mình xóm rôm. Bạn ta thơ mắc nế chìa nị xay xa lạp bạc rồi bỏ khu môi xe rây tử hai. Ở côn bây mật dù bạch chọp nơi át tập bạc khá lây tăng bình này.